បាទធ្លាប់មកឃើញអក្សរបែបអញ្ចឹងថាណាខ្ញុំចង់សរសេរដូចអញ្ចឹងបាទបែបបង្ហាញពីរបៀបសរសេរបានអត់បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ page ស្លាប់កាបាទថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញបង្ហាញពីរបៀបនៃការសរសេរអក្សរដៃបាទពីរ style ខុសគ្នាបាទពីរ style ខុសគ្នាបាទចង់ដឹងអត់បាទពីរ style នេះមិនខ្លះបាទហើយពេញចិត្ត style មួយណាចាំជួយ comment ប្រាប់ផងបាទដូចតែធ្លាប់បានជម្រាបជូនអញ្ចឹងបាទការសរសេរអក្សរដៃមានច្រើនទម្រង់មែនទែនបាទវាបត់បែនទៅតាមសិល្បៈនៃការសរសេររបស់យើងការច្នៃប្រឌិតរបស់យើងបាទយើងចង់បានឲ្យវាទៅជាទម្រង់បែបណាអញ្ចឹងណាបាទប៉ុន្តែសម្រាប់ថ្ងៃនេះបាទចង់ដឹងថាតើពីរ style ហ្នឹងមិនខ្លះទៅបាទអក្សរពីរម៉ូដហ្នឹងវាខុសគ្នាមិនខ្លះទៅរបៀបនៃការសរសេរមិនខ្លះទៅបាទតោះតាមដានទស្សនាវីដេអូទាំងអស់គ្នា បាទនេះគឺជា style ទី1បាទ style A បាទ style A តម្រងអក្សរនេះគឺប្រភេទលក្ខណៈរៀងខ្ពស់រៀងសង្ហាដែរបាទសង្ហាដែរទាំងទំហំអីល្មមស័ក្តិសមជាមួយនឹងកម្ពស់របស់វាបាទសូមចាំថាអក្សរដែលស្អាតបាទប្រៀបដូចជាមនុស្សស្អាតចឹងមនុស្សម្នាក់ស្អាតទៅបានលុះត្រាតែគាត់មានគ្រប់បុគ្គលិកលក្ខណៈរបស់គាត់រូបសម្បត្តិរបស់គាត់ណាបាទ ផ្នែកច្រមុះមាត់អីចឹងទៅបាទតម្រង់មុខអីវាសមចឹងណាបាទអញ្ចឹងយើងមើលចូលគ្នាសរុបមកគឺស្អាតបាទហើយសម្រាប់អក្សរក៏ដូចអញ្ចឹងដែរបាទគាត់ថាអក្សរគឺវាមានគ្រប់លក្ខណៈសម្បត្តិរបស់វាគឺមានន័យថាអក្សរមួយមួយគឺមានជើង មានដៃមានជើងមានសក់បាទរូបរាងរបស់វាសមជាមួយនឹងកម្ពស់របស់វាបាទហើយសំខាន់គឺមានសក់អីគឺគ្រប់លក្ខណៈរបស់វាបាទមកអ្នកខ្លះគាត់សរសេរទៅបាទ អក្សរសរសេរទៅមកកថាខណ្ឌអីចឹងដែរប៉ុន្តែរសក់អីឲ្យអក្សរអត់មានទេបាទឬក៏សក់ហ្នឹងគឺសរសេរទៅបែបទម្រង់ខុសគ្នាបាទទម្រង់ខុសគ្នាដល់ពេលយើងដាក់លាយចូលជាមួយគ្នាទៅអត់សូវស្អាតទេបាទលុះត្រាតែវាជាក្រុមតែមួយបាទមានន័យថាបើយើងសេសក់បែបអញ្ចឹងអក្សរប្រភេទផ្សេងផ្សេងក៏សក់បែបអញ្ចឹងដូចគ្នាវាទៅទម្រង់តែមួយអញ្ចឹងណាដល់ពេលយើងមើលចូលគ្នាសរុបមកទៅគឺមើលទៅវាស្អាតបាទ ទោះបីជាអក្សរស្អាតដូចគ្នាក៏ដោយបើយើងដាក់ប្រភេទតម្រង់អក្សរយើងជាមួយនឹងប្រភេទតម្រង់អក្សរគេបាទសេលីគ្នាមួយជួរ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 មកលបាយអញ្ចឹងក៏អត់មើលទៅអត់សមដែរបាទដោយសារអីពីព្រោះវាខុសសន្តានគ្នាបាទតម្រង់បែបយើងផ្សេងទៅមានន័យថានៅក្នុងមួយទំព័រហ្នឹងអក្សរវាលាយគ្នា style បែបគេផងបែបយើងផងអញ្ចឹងទៅមើលទៅវល់ចូលគ្នាវាអត់ស្អាតទេបាទភ្នែកយើងមើលទៅមានអារម្មណ៍ថាទឹះបាទប៉ុន្តែបើវាបើទោះបីជាអក្សរហ្នឹងមិនសូវស្អាតក៏ដោយប៉ុន្តែគាត់សរសេរស្មើដៃរបស់គាត់មកទំព័ររបស់មកទំព័រហ្នឹងគឺជាទឹកដៃរបស់គាត់បាទស្មើគ្នាសក់តម្រង់អីដូចគ្នាតែមួយទោះបីជាអក្សរមិនទាន់សូវស្អាតនៅឡើយប៉ុន្តែមើលទៅក៏វាស្អាតដែរវាសមវាសមបាទនេះវាជាតម្រង់តែមួយជាក្រុមតែមួយនៃអក្សររបស់គាត់អញ្ចឹងណាបាទអញ្ចឹងដល់ពេលយើងគ្រាន់តែupdate បាទអភិវឌ្ឍទឹកដៃរបស់យើងឲ្យមានសក់មានអីឲ្យសមអញ្ចឹងមកស្រាក់ឲ្យចំស្រាក់បាទបាទនេះជើងឲ្យចំជើងអក្សរឲ្យចំអក្សរអញ្ចឹងទៅមានសក់ត្រឹមត្រូវអញ្ចឹងមកស្អាតហ៎បាទបាទនេះគឺជា style B style B នេះបើសិនជាកលេចមកផ្លែតយើងមើលជាទម្រង់អក្សរកលេចមកផ្លែតស្រដៀងគ្នាមែនទែនបាទស្រដៀងគ្នាខ្លាំងបាទក៏ប៉ុន្តែខុសគ្នាត្រង់អីអក្សរនេះទៀបដែររៀងទៀបបើប្រៀបធៀបជាមួយអក្សរ style A មិញហ្នឹង style A រៀងខ្ពស់ស្រឡះបន្តិចបាទរៀងសង្ហាអានេះមិនសូវសង្ហាទេប៉ុន្តែវាទៀបស្អាត លេទៀបស្អាតណាទៀបស្អាតហើយរបៀបនៃការទាញរបស់យើងគឺមិនសូវខុសគ្នាប្រហែលប៉ុន្តែទម្រង់សក់ខុសគ្នាសក់មើលសក់អក្សរមួយមួយគឺបាទបើន័យថាអត់សូវមានចន្លោះប្រហោងទេបាទណាវារៀងរៀងក្បៀតគៀកមកបន្តិចដើម្បីឲ្យបំពេញអារូបរាងអក្សរបែបទៀបអញ្ចឹងណាបាទបែបទៀបបែបទៀបវាសមទៀបមកបើន័យថាអឺវាទៀបស្មើគ្នាបាទទៀបស្មើគ្នាប្រភេទសក់ហ្នឹងសក់នេះរៀងក្បៀតក្បៀតចឹងមកបាទតម្រូវជាមួយទូខ្លួនមកវារៀងទៀបដូចគ្នាទាំងអស់ចឹងទៅបាទយើងសេគឺបែបអញ្ចឹងទាំងអស់នៅក្នុងមួយទំព័រហ្នឹងគឺយើងមើលទៅវាស៊ីគ្នាបាទកុំឲ្យទៅយកអានេះទៅចមួយអានោះអាហ្នឹងមើលទៅលែងស្អាតហើយបាទព្រោះយើងមានអារម្មណ៍ថាវាវល់បាទ style នេះចូលជាមួយ style នោះចឹងទៅវល់បាទតើយើងដាច់ពីគ្នាមកទំព័រផ្សេងទៅមកទំព័រមួយ style មកទំព័រទៀតមួយ style ផ្សេងចឹងទៅណាបាទហើយយើងមើលម្ដងម្នាក់មើលម្ដងទាំងអស់អត់សូវស្អាតទៀតមើលបាទន័យថាមើលទំនងដូច style A ចឹងទៅមើលទៅ style A ស្អាតបែប A បាទដល់ពេលមើល style B អីស្អាតដែរស្អាតបែប style B វាដូចគ្នាចឹងដែរសម្រាប់អឺបងបងដែលគាត់មានទឹកដៃស្អាតបាទក៏ស្អាតបែបគាត់ចឹងដែរបាទ ស្អាតបែបគាត់បាទមើលទៅអក្សរគាត់ទាំងទៅបាទទម្រង់ផ្សេងប៉ុន្តែគឺស្អាតបែបគាត់បាទទឹកដៃរបស់គាត់គឺស្អាតស្មើអញ្ចឹងទៅដូចគ្នាបាទមានសក់មានជើងមានអីសេយ៉ាងស្អាតស្មើអញ្ចឹងទៅដូចគ្នាណាគាត់ថាទម្រង់បែបយើងវាផ្សេងទម្រង់បែបគេវាផ្សេងអញ្ចឹងណាបាទធម្មតាទេមនុស្សយើងក៏ស្អាតខុសៗគ្នាដែរបាទអ្នកខ្លះទៀបស្អាតអញ្ចឹងទៅបាទដូច admin នេះទៀបស្អាតហ្នឹងទៀបស្អាតដែរលើកតែចិត្តខ្លួនឯងហ្នឹងសង្ហា បាទនេះហើយបាទឥឡូវប្រៀបធៀបទាំងអស់គ្នាបាទវា style A បាទនេះ style B នេះកលេចមកឆាច់គឺមានអារម្មណ៍ថាដូចគ្នាបាទ similar មែនទែនបាទ similar មែនទែនតែបើយើងពិនិត្យបច្ច័យមែនទែនបាទបានឃើញពីចំណុចខុសគ្នារបស់វាណែ style A រៀងសង្ហា style B អត់សូវសង្ហាហ្មងប៉ុន្តែទៀបស្អាតណែអញ្ចឹងហ៎ បាទអញ្ចឹងហើយនៅមាន style អក្សរច្រើនទៀតបាទមិនមែនមានតែប៉ុណ្្នេះនៅមានច្រើនបាទយ៉ាងម៉េចដែរបន្ទាប់ពីបានទស្សនានៅ style នៃការសរសេរអក្សរដៃបាទទម្រង់ A ឬក៏ B បាទម៉ូដអក្សរ A ឬក៏ B បាទពេញចិត្តមួយណាអាច comment បានបាទសូមជួយ comment ឬមួយក៏អឺបងប្អូនខ្លះគាត់ថាខ្ញុំចង់បានអក្សរទម្រង់បែបអញ្ចេះបាទជួយសរសេរមកបង្ហាញរបៀបនៃការសរសេរបានអត់បាទ OK បាទ comment នៅក្នុងវីដេអូឬមួយក៏បាទ chat មក personal ក៏បានដែរបាទហើយសូមបង្ហាញពីទម្រង់អក្សរដែលយើងចង់បានបាទទម្រង់អក្សរដែលយើងចង់បានបាទធ្លាប់មកឃើញអក្សរបែបអញ្ចឹងអត់ថាណាខ្ញុំចង់សរសេរដូចអញ្ចឹងបាទបាច់បង្ហាញពីរបៀបសរសេរបានអត់OK បាទ chat personal បាន comment ក៏បានបាទខ្ញុំបាទនឹងរៀបចំបង្ហាញពីរបៀបនៃការសរសេរជូនបាទអញ្ចឹងបាទជាចុងក្រោយបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសង្ឃឹមថាបងប្អូននឹងចូលចិត្តបាទនឹងជួយ subscribe បាទក៏ដូចជាបាទ follow page ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទសម្រាប់ពេលនេះសូមអរគុណសូមគោរពលា។